រំដើរហើយគេបង្កើតខាងទំនើបទំនើបអីទៅគេលុបពេញអីទៅគេមានកំណត់តម្លៃអីច្បាស់នោះណាតែគាត់តាមសុខស្រេចជំនបត្តិមិនមែនក៏អត់អីនៅអត់អញ្ចឹងដែរប៉ុន្តែគឺបើយើងស្មោះត្រង់ទៅវាយ៉ាងម៉េចណាយើងសួរខ្លួនយើងអញ្ចឹងវិញណាបើយើងស្មោះត្រង់អញ្ចឹងទៅវាយ៉ាងម៉េចតែអីបានយើងមិនបង្កើតអាភិស្មោះត្រង់នឹងបើកើតឡើងមកយើងចូលចិត្តធ្វើនិស័យតាជួរជក់នឹងដល់ណាទៀតអត់ទេហូបភ្លេចគិតហ្នឹងទៅបាត់ពោះស្លាប់ហ្នឹងបានដឹងខ្លួនឬយ៉ាងណាសំបីឲ្យយើងគិតពិចារណាហើយយើងកាលណាបានយើងចេះមានរបៀបរបបពូម្នាក់ម្នាក់សក់ឆ្នៃតាមទូរស័ព្ទសិនគ្រប់គ្នាហើយតើទូរស័ព្ទនោះមើលអីរាល់ថ្ងៃមើលតែរឿងអត់បញ្ញាទៀតក៏មើលអស់ឃើញថាពិភពលោកគេហ្នឹងមានស្អីខ្លះហើយសង្គមបរិយាបថគេរស់នៅរបៀបបែបហើយយើងមានបានតែមើលអស់ដល់គេឬក៏តែមើលតែអីណាដែលគេឈ្មោះគ្នាប្តីប្រពន្ធឯណាហ្នឹងទៅយ៉ាងម៉េចអ្នកសួរខ្លួនយើងចឹងណាមកទីតាំងទៅប្រភពលោកនេះថាមានអត្តភាពមានសុជីវធម៌អីយើងនៅធ្វើប្រព្រឹត្តទៅបានប៉ុណ្ណាជាប្រធានសំខាន់ណាស់មនុស្សទាំងអស់គ្នាក្នុងវត្តនេះណាតែច្រើនប៉ុណ្ណឹងណាដល់មនុស្សមានសុជីវធម៌ទៅដល់ស្ងៀមស្ងាត់អញ្ចឹងទៅល្អទៅសាអត់សុជីវធម៌តែ5ដល់10អ្នកសាមើលបងរោងនឹងចលាចលឡើងអង្គុយស្ដាប់ធម៌កើតទីតែគាត់ក៏ស្អែកលោមាទៅគាត់និយាយចេញទៅគាត់ដើរស្កាន់ដៃស្កាន់ជើងទៅហើយដល់ចាំកម្មវិធីផងផងមួយទៅមួយទៅជាចលាចលព្រមទៅតែយើងអត់ខ្វះសុជីវធម៌នឹងរឿងនឹងសំខាន់ណាស់ណាអង្គរតែថានេះមិនមែនស្ដីប្រទូលទេប៉ុន្តែគ្រាន់តែដាស់តឿនព្រោះតែពេលស្មានថាការព្រៀងបដៅនឹងវាបដៅស្កាត់ទៅហើយស្មានជាតែជាបដៅព្រះទៅពីណាស្កាត់មកគ្រាន់តែមនុស្សនឹងរកតែផ្លូវត្រូវមិនដឹងឃើញផងណាមកចេះណាទីមេកថាព្រះអង្គនិយាយលើពិធរអាអីលើពិធរណាបើធម្មរតិសក្ដានៅលើពិធរមកមិនតិចជាង1000អង្គនៅដែលព្រះអង្គពិធរមកប្រតិកម្មព្រះអង្គសម្ដែងធម៌ណាប៉ុន្តែសួរទៅធម្មមនុស្សហ្នឹងយល់ពិធរហ្នឹងបានប្រមាណអ្នកទៅហើយបានណាយល់ពិធរក៏ត្រង់តែរឿងសក្ដានេះហ្នឹងគេខ្លះមិនទៅឲ្យត្រឹមត្រូវផងទៅយល់ធម៌របៀបម៉េចបានខ្ញុំបានខ្ញុំលើតែរឿងដែលបច្ចុប្បន្នហ្នឹងមកឲ្យយើងស្ដាប់ហើយពិចារណាហើយរឿងណាគួរឈប់ឈប់ទៅ
តែបើមិនឈប់ទេវាថាបានចាំតែចាំដល់នេះទៀងថាមិនដែរទៅរឿងហ្នឹងវាចាំញ៉ាំយីទៅសាំទៅជីកឡានក្រុមមួយគេស្ដាប់ទៅអស់ឯងលោឡាដល់ឯងហ្នឹងមិនដែរមករួមបនគេស្ដាប់ទៅអស់យើងលោឡាដល់ឯងហ្នឹងមិនដែរសេចក្ដីធម៌សំខាន់ណាស់ហ្នឹងហើយដូចក្នុងនេះអង្គុយជាជួរអញ្ចឹងយើងអង្គុយជាជួរហ្នឹងយើងមានរបៀបហ៎មានយើងមានសេចក្ដីធម៌ទេមានចុះបើយើងកុំតែអង្គុយអង្គុយស្រាប់តែដំណើរទៅតើមកអង្គុយពីមុខយើងបោះសบายចិត្តទេតើយើងមិនអង្គុយពីមុខគេវាសบายចិត្តអញ្ចឹងដែរចឹងសេចក្ដីធម៌ហ្នឹងសំខាន់ណាស់នេះជាធម៌សំខាន់ណាស់អាចិវៈសតិវៈធម៌ណាវាផ្សំគុំគ្នាទាំងសិលធម៌ទាំងជីវិរៈសព្វគ្រប់បែបយ៉ាងចាប់តែយើងជីកជីកយ៉ាងណាយើងបើទៅចាប់ឡានបោះសម្រាមពីមុខផ្ទះគេព្រោះមកចាប់ផ្ទះគេសប្បាយចិត្តទេមិនត្រឹមមិនសប្បាយចិត្តហើយគេជេរទៅទៀតចាំបើគេធ្វើចិត្តដាក់ទៀងក៏យើងមិនសប្បាយចិត្តនោះដែរជាក្រុមសិលធម៌នេះគឺថាគាត់នៅណាស់តែយើងហ្នឹងសិក្សាស្វែងយល់លិមែនទេនៃគឺម៉េចមកខ្លួនចាំតាមហើយត្រូវគិតដល់អ្នកដែលគេចាំតាមគឺយើងផងឲ្យព្រោះតែយើងម្នាក់ឲ្យទៅជាអ្នកបរទេសកាត់ទឹកសោយសោកព្រោះតែយើងខ្ញុំបានខ្ញុំថ្ងៃមុនប្រហែលថ្ងៃមុនហ្នឹងទេទៅទៅវត្តកំពង់ស្ពឺអាកំពង់ស្ពឺហ្នឹងសក់កោពិសេសតែទៅបោះសាក់វិញច្រើនដែរមិនច្រើនចាំមិនដែរតែទៅពេញតែមួយវត្តហ្នឹងមិនមិនចាំទៅតែចាំទៅឲ្យបានជួបគ្រប់តែគ្នាហ្នឹងមិនមែនចាំចោលអ្នកណាទុកអ្នកណាទេទៅទៅទៅយ៉ាងទៅអ្នកបានហើយគាត់ប្រកបនៅស្ងៀមគាត់តើមកតាមពីក្រោយយ៉ាងទៅដល់ដើរពីរោងពុនក៏ដល់ចុងវត្តមកខាងទៅបោកមកហើយបោកអត់រួចមុខមកពេញចិត្តអស់ហើយមកបោកអត់រួចដូចមានប្រពោះទៅមុខបោកយ៉ាងម៉េចបើមនុស្សពីក្រោយមកដូចថៃទេវតាហ្នឹងហើយបោកមិនរួចងាទៅមុខប្រពោះដល់ទៅមុខប្រពោះជួបឡាននឹងតែមកមានតែឡានឡានមកវិញតែទៅបោកទៅក្រោយរួចទៅមុខចោលមនុស្សក៏ឯងមកវត្តហ្នឹងណាតាមសັບទាំងអស់នេះមានបានជួបអីបញ្ហាអាណត្តិនោះជីវតាមផ្លូវមិនមែនមិនអាណត្តិទេប៉ុន្តែចេះតែដំណើរទៅលំកាយមកអ្នកបានគិតអ្នកអន្តរបានផងទៅអីទៀតគឺក៏ថាអ្នកអន្តរបាននៅស្ងៀមសិនទៅក៏អីដែរតែថាទៅជួបជើងគ្រប់គ្នាទៅដឹងពីណាទួពីណា
ระองค์ได้ต้องหอมดันไปจำกระดาษง่ายบนแต่อาเจียสไรออกตัวได้ตื่นชนะนู่นมันนั้นมองไปไอ้มองไปถ้าเยอะมันควักควักหาใบมันยากแต่ถ้าเจียก้นลำไรการน่าแต่ยืมจังเอาเนี่ยแต่ใจช่วยยืมแต่ก็แต่ยืมคือหนึ่งคนต่างไม่แต่กี้ก็ไปช่วยจะไปช่วยยังคุณมนุษย์ยังก็น่าขยำจูบจานท่านมาได้ยังนี่จูบตาได้ซ่อมหนึ่งบ่อนะครับพออังนั้นคุณคนนั้นส่งช่วยแจ้งข้อยังบทนาคมาก็จะปรับแจ้งได้ตอนแรกก็มันสักอะไรที่คุณคงได้ช่วยนั่นน่ะแล้วแต่สายก็ช่วยพองช่วยพองได้ตอนที่จองเขาก็อ้างสู้จะสักมันนั่นทำไมอ่อนทำบ่อ่อนนั่นนั่นจริงông để chui nó gì mà nó lại bị chui lương nên sắp tới thà còn phải dân sai thôi bị chui nó thì sắp tới chui ba tí rồi có thể dân ạ rồi quá rồi còn một tết rồi còn cưa nào vây để cọt vây để nên ai chui gì mà cọt thì cô mai chồng khuyên bài khăn nha mà cho nó nổ bài mình rất tuyệt đối với cô mai chồng khuyên bài khăn nha sai tôi phải tôi phi chết cô vợ ấp chạy bài rồi như ấp ở đó chứ nàng bái dân này chồng khuyên đâu nha má mình bên hả đô mình đâu vợ mình đô mình đây cái con cái qua thẳng một là đô nó là cái bên tây đây của thật tương mất rồi thì xa mất cái cái bàn tây bàn thì xa hai cái đô này nó bây giờ mình có cái đô thì khi xa bên lại đô này là bàn cứ chết là sai bỏ hết bỏ tiếp hả đô tiền đô mà tiền đô mà mình đấy thế và sân để thả tầm mẹ khi mẹ ấy tới kia là làm cái bè chun đó nè đâu phải chờ mẹ về tới bè chun là biết mấy thì có cái hao mẹ đấy từ cà đến có cái bè chun này hai cái sân để thả ốc nia từ cà đông tầm một đôi từ nia trong cái mắt của bà tê ngọt nia kiên nia tao từ cà lên cái cà đông tầm một cái ปนแต่งแนวคลังเติร์กาสไบแนวคลังเติร์กาปืนแนวคลังเติร์กากระสันจังหาแนวดังนั้นฟังต้นคุยจะอ้อนปราบเต้แต่นกตามกระสันนกตามเติร์ปนแต่ยืนใส่รถก็เวิร์กเบียนกลับไปสักบ้านนั้นเหมือนบ้านแม่สัตว์กระโจมสัตว์
កណោអង្គរបស់ផងយើងស្រែករកអូយចង់បានទីចូលចាំបានកណោសួរតាបានទេអត់បានទេតើតាតើសរុបមានតើគួងបានផងដែរអញ្ចឹងរឿងដែលមកក្នុងលោកអាស័យបច្ច័យជាទីតាំងមាននៅមូលគុណហេតុបញ្ញាក់ឲ្យសម្រាប់នៅហេតុដែលបញ្ញាក់ឲ្យសំតែប៉ុន្តែមុននឹងទទួលបានហេតុជាទីតាំងយ៉ាងទៀតសម្រាប់ឲ្យកើតដែរគឺក៏បីលៃយ៉ាងដូចដែរនិយាយនឹងក៏បីធ្វើនៅហេតុដែលជាទីតាំងគឺសេចក្តីផ្ដើមសិនចិត្តឯងបានផ្ដើមដល់ការយកចិត្តទុកដាក់ឥឡូវទឹកពុទ្ធបរិមាដែលព្រៀមនឹងកសាងអញ្ចឹងបើមិនមានថាជាទីតាំងឲ្យកើតទេព្រោះប្រស័យថាចាប់បានពុទ្ធបរិមាចាប់បានពុទ្ធបរិមាទៅមិនរួចតោះតែមានថាជាទីតាំងដូចមិនចេះទៅមានទីពុទ្ធពុទ្ធស្បពុទ្ធចាប់អីអញ្ចឹងយ៉ាងរឿងនៅលោកនេះគឺថាចាំបាច់ណាស់តែឲ្យយើងបានសម្រួលការវិចារចិត្តនៅការចិត្តបន្តិចទៅបីជាប្រយោជន៍កម្លាំងនៃសាមគ្គីនេះគឺថាចាក់ទៅចំណាស់ល្អណាស់មិនត្រឹមតែជួយខ្លួនឯងបានហើយទេជួយអ្នកដទៃបានទៀតអញ្ចឹងមកសូមឲ្យយើងរក្សាតម្លៃនៃសាមគ្គីគ្នាឲ្យបានគង់វង្សកិត្តិយសតាទៅហើយសាងនៅអំពើដែលជាទីតាំងនៃសេចក្តីល្អគឺថាភាពសុចរិតមានរក្សាឲ្យបាននូវភាពសុចរិតហ្នឹងឲ្យមែនទេយើងគ្រប់គ្នាស្គាល់ដែរស្គាល់ថាអំពើសុចរិតជាអំពើខុសច្បាប់អញ្ចឹងជាអំពើបាបទៅទៀតហ្នឹងប៉ុន្តែមិនគួរយើងមិនលះអត់ទៅចិត្តសាឡាញ់ខំប្រឹងខ្លួនឯងពេលខ្ញុំមានធ្វើអធម៌ណាធ្វើអតោតោមិនហើយតែលើតាមកាធម៌ហ្នឹងហើយតោតោច្រើនគ្នាហ្នឹងគឺថាដូចមិនតោប្រមាណទេឯងយើងទាំងអស់គ្នាអញ្ចឹងនៅតែនឹងម្នាក់ប្រហកតាមរឿងនេះហត់មនុស្សទៅតាមរឿងហ្នឹងបានតាមប្រហកនឹងខុសដែរមិននិយាយតាមប្រហកអីខ្ញុំបាក់ប្រហកខ្ញុំគាត់និយាយលើអាលើខ្ញុំខុសដែរយើងតែទៀងតែតាមគ្នាលៃយ៉ាងណៃទឹកនៅធ្វើ
សច្ចរិតជាប្រធមទធានប្រកាន់ខ្ជាប់ខ្ញុំបានយកពោលប្រកាសពីសំមិញហើយនៅវត្តស្រះកែវថាបើយើងផ្ដើមចេញពីភាពពិតរបស់យើងពួករឿងនោះនៅទឹកធ្លាប់ទឹកប្រាំងទឹកបឹងទឹកទន្លេទឹកសមុទ្រអាណិចក៏នៅតែពិតអញ្ចឹងប៉ុន្តែបើសិនតែយើងមិនសឹកពីប្រពន្ធដងហើយចាប់ចំណាយក្រោយយើងថុំប្រពន្ធស្រះប្រពន្ធស្ទឹកពីបងអើយពីបងអើយបាក់ទុកទៅណាហើយដើម្បីបិទតាមអារឿងមិនពិតនេះក៏ត្រូវការយកអារឿងមិនពិតផ្សេងផ្សេងទៅបើចេះប្រមូលគ្នាយូរទៅថប់ត្រូវយូរទៅថប់ទៅអាហ្នឹងដូចយកក្នុងដាក់លើស្មាយើងណាអត់ដំណើរទៅឆ្ងាយហើយលីមកឡូមិនគ្រប់ទៅចេះថែមទៅចំការនេះចំណាមករឿងទៅមិនប្រាំងប្រព្រឹត្តទៅសច្ចរៈអត់ច្រើនអត់ដែរចេះពីខ្លួនយើងមិនទៅណាមិនចាប់បាច់ប្រកបវិជ្ជាទៅតែទៀតណាអាមកោអ្នកឯងមិនធ្វើទៅអ្នកទៅឯងមិនធ្វើអ្នកទៅឯងមិនធ្វើអ្នកធ្វើថាកុំសួរគេថាហេតុអីមិនធ្វើយើងធ្វើខ្លួនជាងសិនមកល្អទេយើងនិយាយទៅមិនចាប់ទៅតែមិនចាប់មានប្រសិទ្ធភាពណាកូនឯងថប់ឡើងកុំជេរណាកូនមិនល្អទេឆ្កែមកជោគទាំងនេះថាប្រចោឆ្កែណាជាងស្អីនឹងនេះគឺបណ្ដាលកូនរៀនតែយ៉ាងណាឡងចាំណាណាមានណាមានរឿងចាំការឡើងប្រោនទៅទៅស្រួលទៅពេលថាទៀតថាណាយើងអីក៏ដល់វិញយើងចាប់និយាយមានប្រសិទ្ធភាពបន្តតាំងទូនយើងធ្វើសិនអាចសាកសិនថាកន្លែងហ្នឹងវាមានផលបានរបៀបផ្លាច់ចិត្តចាំបានស្ញើបណ្ដាចិត្តទៅពីតម្លៃសាមគ្គីឬសាកន្លែងខ្ញុំបណ្ដាស្បានរក្សាសាមគ្គីបាននឹងហើយបានចិត្តសុខចិត្តចម្រើនហើយបានសុខបានចម្រើនហើយអនុវត្តឃើញហើយឃើញផលហើយបានយកហេតុផលហ្នឹងមកជម្រាបជូនទៅដើម្បីយកទៅអនុវត្តទៅបានគាត់ណាហ្នឹងគឺល្អផ្សារតាមតាមកម្លាំងតែខ្លួនឯងបានធ្វើហើយគ្រប់គ្នាសុទ្ធតែមានទៀតសាមគ្គីទាំងអស់គ្នាហ្នឹងប៉ុន្តែគ្រាន់តែថាពេលខ្លះយើងច្រឡប់ប្រហោងច្រឡប់ប្រហោងរឿងខ្លះយើងទៅវាធ្វើឲ្យទៀតសាមគ្គីរបស់យើងហ្នឹងគឺតែជាអត់ប្រយោជន៍មិនស្គាល់ខំផ្លាស្ទិកទេខំហ្នឹងល្អណាយកទៅច្រកទឹកក៏បានតែស្បងនឹងច្រកទឹកក៏ទៅស្បងចិត្តនោះក៏ប៉ឹងមុខមកជ្រក៏ដាក់ទឹកអត់ច្រកដែរអញ្ចឹងភាសាមកពីធាននេះបែកបាក់តែមកជ្រុងក៏អត់ទាន់ដល់តើតែគ្រប់ជ្រុងជ្រោយរួមរងសាមគ្គីគ្នាគ្រប់ជ្រុងជ្រោយហើយគេបានទៅបានជាសេចក្តីស្ងប់
ើយប្រកាន់រឿងពិតឲ្យមែនទែនរឿងមិនពិតនឹងគឺថាយើងកុំស្បាយបោះពេកព្រោះថាបើយើងចេះតែចង់ខ្វល់បើប្រកាន់ទៅរឿងមិនពិតឲ្យវាច្រើនច្រើនទៅយូរទៅសង្គមយើងកូនចៅយើងបងអូនយើងខ្លួនយើងមិនសិតតែរស់នៅក្នុងរឿងមិនពិតនឹងវល់វល់ទៅវិញ្ញាណណាថាយើងចេះតែលឺទៅតាមតែខុសណាថាវល់វល់មិនដឹងទៅណាយើងដូចគ្នាដែរតែរូបនាំមាននៅក្នុងរឿងមិនពិតមិនជាក់លាក់ហ្នឹងទៅយូរយូរទៅវាតែតោតែតោខ្លះគំនិតហ្នឹងណាក៏អត់មានអីជាក់លាក់ប្រទេសជាតិយើងសប្តាហ៍ថ្ងៃមានតែប្រជាជនប៉ុណ្ណឹងមានអ្នកផងហ្នឹងហើយតើម្នាក់ម្នាក់ខុសម្នាក់មួយជុំម្នាក់មួយជុំចេះតែច្រើនដែរទៅប៉ះអ្នកចាក់ប្រទេសមើលប្រញ្ញចាក់ប្រទេសលើប៉ះអ្នកប៉ះអត់ប្រាក់ទៀតខំប្រឹងទៅអត់ប្រាក់មួយទៅធ្វើតែធ្វើមកសង្គមវល់វល់ណាស់អាចបើវល់មិនកាន់ឡើងស្ថាបត្យធំអីបើកាត់បើធំដល់ហើយពលពលកាលវិញនេះហើយដូចតែមនុស្សបានសម្លាប់គ្នាអញ្ចឹងណាបើខំត្រង់ទីធំដល់ហើយតែសំគ្រាមបើតែអាមកកជាគាត់មកម្នាក់ទីណាស់មិនមែនហើយជាអីក៏ហើយទៀតអាចសំវិសិទ្ធបើចាំចាំដល់មកស្រុកណាស់ឬមិនស្រុកណាស់អញ្ញាណអ្នកស្រួលអ្នកណាអ្នកមិនស្រួលយើងក៏យើងចៅយើងក៏ប៉ុណ្ណឹងគេនៅអាមេរិកអូស្ត្រាលីហ្នឹងមិនមកដល់ខ្លួនឯងយើងយើងទៅចាក់ដល់ពួកអត់បានពីយើងដែរបើចង់ឲ្យអ្នកក្រៅមិនវល់វល់ក៏យើងព្យាយាមបង្កើតរឿងត្រឹមត្រូវពីឥឡូវរបស់យើងបង្កើតយើងវឹកវល់ពីឥឡូវហើយអ្នកក្រៅក៏វឹកវល់តាមនឹងដែរនេះមានបណ្ដឹងទេបណ្ដឹងទៅចោលមកហើយដែលឆ្នាទៅទៀតតបស្នងពីកិច្ចធិបបណ្ដាប្រជាជននេះពុទ្ធបរិស័ទហើយក៏កាន់តែអធិស្ឋានអត់ទៅប្រញោជាសំដីមកពលទៅហើយយើងមិនសំរុំដល់ប្រតិកិច្ចចិត្តប៉ុន្តែពីទឹករែងស្លាយពីស្ដាប់ពីគ្រូមានប្រៃមានជួរកម្រោសរុទ្ធជឿពីគៀតជឿពីពោះពីឲ្យសាក់យុទ្ធពីចប់សំខាន់ហ្នឹងសម្រាប់ខ្ញុំចេះតែតាក់ទៀនទៅព្រោះថាបើយើងសម្រាប់ខ្ញុំស្លោកប្រកាសណៃមកហើយតែខ្ញុំមិនដឹងទៅចូលចិត្តអ្នកពេកអ្នកសម្ដែងធម៌អីទេម្ដងណាដល់តែលើយើងពីចាប់រួនយើងចាប់ប្រខំហើយកាន់ស្មាមួយក្រូទៅហើយនេះមានណាគេប្រខំហើយបើអង្គចាំខ្លួនឯងចាំមានណាបើមើលនឹងខិតមុនមកមើលវត្តយមណាកម្មនេះក៏ទៅដល់ស្មោះសុខ
មកប៉ុណ្ណឹងទៅមកទៅគេកូនដឹកសំមិនយកអីទៅដឹកទៅយកទៅកណ្ដាលមួយរបស់យើងមកដឹកទៅសោះណាមកកូនគេយកទៅដឹកទៅពីណាបងចាំទៅតែមកនិមន្តដល់ហើយមកដល់បានហើយពីដល់ព្រៃដល់ខ្លួនដល់ច្រាំងដល់ហំទៅតែតែមិនបានមកទេចាប់រួនទៀតដូចតែដូចជាមានដែរស្អប់អីទៅណិតហ្នឹងមិនដល់ខ្ញុំមកថាពីចាប់បខំមកចាំឲ្យប្រមាណនោះមកថ្ងៃទី3 4ចាស់កម្មវិធីជាប់អញ្ចឹងទៅថ្ងៃខ្លះ4ថ្ងៃ14ខែនេះនៅកពតហ្នឹង4ដល់ហើយចាំហើយមិនសូវជាចាំទេប៉ុន្តែចាំតាហើយចាំតាហើយក៏ចាំតាលើកយករឿងតានិយាយហ្នឹងណាពីព្រោះមិនខ្វះទេម្ចាស់ស្បៃពីព្រោះចាំណាយកមកនិយាយថ្មីម៉ាក់ប៉ុន្តែបាននិយាយទៅពីព្រោះពេកពេកខ្លះឃើញរៀងណាមិនកក់បីមួយឆ្នាំចាំតើបានខ្ញុំណាចាំតើទៅយកពីគិតយកមកនិយាយខ្លះដើម្បីសេចក្តីអត់នោះនៅទៅចាក់ពីណារីជាយ៉ាងណាទៅជាបាតាគេណាទៅកោប្រកាសអស់នោះតើព្រះអង្គចាំមនីត្រូវការគួរព្រះហើយរែងលើរែងនេះសិតព្រះអីប្រមូលតាមខែតាមក្របព្រះអង្គតថារឿងនឹងមិនទឹកហើយព្រះអង្គមិនប្រាប់ថាមិនទឹកយ៉ាងមកព្រះអង្គមិនសំដៅស្ងៀមនិយាយតែព្រោះព្រោះទេតែមិនអង្គលោកចាំបោពីទៅហើយតែជាចិត្តឲ្យចិត្តដែរទៅហើយមានរយៈតាមមកអីចឹងទៅវត្តខ្លះព្រះអង្គអត់ដឹងថាទៅរបានបកោប្រកាសទៅសាមញ្ញទៅតាមនេះហើយព្រះវិហារណាអត់ឃើញខិតមកថាអត់ដឹងថាពីបាត់សត្វតាយូនដែរហើយបើខុសហើយរត់រោគេកាយមិនស្រួលទេសុខចិត្តកុំខុសកុំមកទៅស្រួលជាងឯងណាស់ឆ្នាក់កាយនោះមិនយ៉ាងខ្លាំងណាស់តែនោះហើយតែមានសង្កេតពីណាចូលចិត្តតើដើរកាយនោះมันចូលចិត្តទេអញ្ចឹងសូមឲ្យយើងមុំនឹងអព្រឹតទៅអីណាមួយមួយហ្នឹងគឺថាបបីគិតមិនមែនតែម្ដងគេអត់ដឹងទេតែពីដល់បីដងហ្នឹងគឺថាបានដៃឯងទៅណាយើងច្រើនណាស់ព្រ
រឿងល្អក៏មានច្រើនតែវាសង្កត់ហ្នឹងក៏វាកើតឡើងសម្បោចបើមិនមានហ្នឹងពេលទួយ៉ាងមករយៈតាមមុនអញ្ចឹងទៅព្រះអង្គទៅខែណាមានអ្នកពិតចាំមុនណាហើយប្រកាសថាជាកូនសិស្សទៅជាបាទថាជាអង្គរៈអីសំណាក់អីអញ្ចឹងទៅទៅទីលើទីកាក់ទីអីក៏មានដែរណាតែវាចាំហ្នឹងព្រះអង្គមកខ្ញុំមកតាមឡានមកណាឲ្យមនុស្សមកប្រដានសានដែលមកធ្វើយ៉ាងម្ចាស់វត្តហើយយើងសារីទៅតាមហើយថាឲ្យទីបានព្រះអង្គនិយាយសំណើមកឲ្យយើងស្ដាប់តែជំនាញខ្លាំងណាស់កុំឲ្យចាំឆោតព្រះអង្គចេះដាក់អ្នកសំណាក់ទៅទេតើតើណាយើងទៅទីទៅណាទីដើរតាមនេះទីពាក់ថាប្រពន្ធប្រពន្ធបាក់ដៃនៅទីនោះឲ្យឃើញចឹងណាតាមណាអ្នកទៅតាមហើយបើអ្នកអស់នោះមានទីលើទីក្រោមនេះសព្វព្រះអង្គព្រះអង្គនឹងបង្កើតចិត្តខ្លាំងខ្លាមិនណាតាមលើអស់នោះមិនទេវាល្អអីទេមិនទេវាល្អអីតែគ្នាមានមកពីអ្នកនៅជាមួយនឹងមានស្គាល់គ្នាដឹងមានតែខំប្រឹងធ្វើខ្លួនឲ្យល្អប្រសើរតែណាស់តែរៀនពីតៃតៃឯណាឯណាទៅមានគ្រប់គ្នាពីណាទៅថាស្គាល់បានមានតែខ្វះអីអ្នកថាស្គាល់មានរៀបមកស្គាល់ស្មានទេបាទថាប៉ុន្តែស្គាល់ចំអ្នកដតីទៀតថាស្គាល់ស្គាល់បានទេហើយដល់ពេលទីថាស្គាល់ទីទៀតលុយហ្នឹងអូស្មានវត្តកណ្ដាលពិចារណាឡើងមិនដែលទីមិនគោសនាតាមបណ្ដាលមកហើយអញ្ចឹងទេហើយបើធ្វើអីផងអត្តពលប្រកាសទេអ្នកខំអ្នកខ្លាចទៅឆ្នាំទីដល់នៅតែអ្នកអង្គិតហ្នឹងនិយាយទៅប៉ះអ្នកសាព័ត៌មានអ្នកអរអីចឹងយើងខ្លះនៅប្រហែលជាខំលះនៅខាងទីតែច្រើនមកពងមានទៅខោទៅអីទៅអសូរយកបាយទឹកបានណាស់នេះមើលតាមទូរស័ព្ទចូលទូរស័ព្ទទៀតហើយມັນកំណាន់នេះទេតាមតែថាមកចេកណិតឃើញតែសពថ្ងៃសេចក្ដីកាច់ជាពុទ្ធបរិស័ទយើងម្នាក់ម្នាក់ច្បាស់អិនតែណាខ្លះគឺក៏ខ្វះខ្លះទៅក៏ប្រុសហើយដល់នាំគ្នាមកជួចោលឃើញគេចូលប៉ុនគេដៃធំឯងទៅតែធំតាមដៃគេដែរទៅអីទៅខ្វះមកខ្វះក្រោយផងឲ្យអត់មើលផងអង្គការពលាគេអីប្រអង្គគេក៏ទឹកហ្នឹងដែរ
បានតែចង់រំខានហ្នឹងពោលពីហោថាដូចតែធ្វើបុណ្យឆ្លងសុទ្ធចិត្តអញ្ចឹងតែតែឲ្យដល់លោកធ្វើសុទ្ធចិត្តនៅវត្តពេញនៃជាព្រះអីចឹងទៅសុទ្ធចិត្តធ្វើថាម្ចាស់គេធ្វើអ៊ុយថាព្រះក៏ម្ចាស់គេជឿថាចាគាត់មិនតែធ្វើបុណ្យឆ្លងទេយើងក៏បានអាចរកបានទៀតក៏បានដែរបាញ់មកមើលតែខែអីទេមកវិញមិនដែរតែកំណាស់គាត់ទេប៉ុន្តែត្រែងត្រែងដល់តែយើងវាសឡាញ់ពេកណាសឡាញ់ពេកវាតែជ្រះខ្លាំងពេកឃើញគេធ្វើខ្ញុំចាំដែរសុខចិត្តទៅលក់ដីមកធ្វើដែរទៅចាំឲ្យអញ្ចឹងមកចាំមិនចាំឲ្យអញ្ចឹងទេចាំថាហើយយើងចេះពុតពុកជីវភាពខ្លួនឯងឲ្យប្រកបសារល្អអីចឹងសិនទៅតែយើងធ្វើបន្តធ្វើតាមសាធារណាទៅមិនជាចាំបាច់ទៅទៀតនេះហើយបើអត់កាត់ទៀតនេះតើថាចាំជួបប្រអប់ជួបដោយសេចក្តីល្អទៅបាច់ទៅប្រឹងប្រែងទេខ្ញុំសត្វទៅចូលបន់ច្រើនថាបាច់ជួបប្រអប់ថាអត់ទេមិនចង់ទេមិនដែលចាំជួបប្រអប់ទេខំចូលពីទីណាលើតែដល់ខ្ញុំក៏មានប្រអប់ម្លៀនសុំទទួលតែមិនចង់ទេបាទតើយើងបានចូលប៉ុនប្រគំទៅជួបដែរឲ្យតែយើងបើស្គៀងដល់ល្អទៅចូលបងបានផលតែអីទៅមិនទៅតាមបានដែររឿងទៅអស់ទៅអញ្ចឹងហ្នឹងចូលមកដែរពេលខ្លះមិនមែនប្រអប់រីសំណាញ់តែឯងមិនក៏មកលាក់កំបាំងអីអីយ៉ាងមិនស្អប់ទេគឺអាណត្តិវិញទេណត្តិវិញតែមកឈូឆោគេចិត្តទៅណាមកអស់ខ្លាំងសាក់ខ្លាំងខ្លាំងខ្លាំងពេញស្អីហូបរកចាប់ណាស់ទៅទៅបងមិនសប្បាយនឹងរឿងចិត្តទេណាអាណត្តិវិញទេដូចជាអ្នកទីចេះជាមរិទ្ធយ៉ាងដែលព្រះអង្គថាព្រះអង្គនៅវត្តទេខែ6ខែ7ណាគាត់ថាជាប់ទៅតាមខែហើយដល់ធ្វើទៅចាំវត្តយ៉ាងណៃនោះណាស់ខ្លាំងណាស់ហើយមួយថ្ងៃគេខ្លាំងគេគិតមួយថ្ងៃ6 7ណាស់ឃើញណាស់ហើយសួរតាអ្នកមានណាអត់ទេអ្នកបាទអត់ជឿហ្នឹងអត់តែប្រាំតែប្រាំស្អប់ទៅតែមិនស្អប់ទៀតអត់ទេមិនប្រាំហ្នឹងតែណាស់តែជឿទៀតណាស់តែជឿអត់ជឿកាន់ធ្វើប្រាំល្ងាចអញ្ចឹងទៅអូបកបកថាប្រាំនៅវត្តទៅប្រកជុំចោលអត់អត់ក៏ប៉ុណ្ណាយ៉ាងណានេះចំណងវិញវត្តប្រកែយកតែចែកមិនណាស់ទៅតាមជួយប្រកបទៅតាមឡើងនៅអញ្ចឹងណាតែនិយាយចឹងទៅពីណាតាមវិធីសីរីអញ្ចឹងតោះហើយអត់មានអីទេចឹងណាបានចេះតែអត់ទៀតណាអំពីស្មៀនសន្តិណាស្មៀនសន្តិហើយចេះទឹកគូជូនឯងផងផងមកនៅនេះស្មៀនគោផងបាទសັບគ្រប់ណាស់ព្រះអង្គខ្លួនចឹងមិនមែនព្រះអង្គតែគេគាត់មកថាអនុទៅទេមកមកទៅជួបទៅមកសប្បាយចិត្តទៅអព្ភាថាក៏សប្បាយដែរគឺអស់យកបានសេចក្តីសុខតាមនៅអារម្មណ៍ហ្នឹងនោះប៉ុន្តែតែអាណិតតែបានជួបទៅសោកសៅមិនចឹងទេ
មកទៅជាកើតរឿងទី3រឿងមួយឆ្នាំនេះចេះចាប់ចិត្តហើយចេះបានសូមមកលើកទាំងឡាយមកគ្នាព្រោះសេចក្តីល្អហើយកាយចាប់ចិត្តហើយតាមតារឿងណាត្រូវការព្រះអង្គថាចេះអ្នកនេះទេតែរឿងណាត្រូវការព្រះអង្គមិនតាទេព្រោះមិនមែនជារឿងគួរៀបថាមិនគួរអីហ្នឹងគួរតែចិត្តយើងជ្រើសជ្រើសចាក់ហ្នឹងអានេះតែគេមិនគួរនោះណាតែរឿងណាគួរអីហ្នឹងតែតវត្តព្រះអង្គទៅបន់ការបន់កថាបន់ខ្ញុំទៅចូលឆ្នាំអីអានោះបន់តែអត់លើកតែចាំអីទេតើតើបន់ឆ្នាំអីជាខ្ញុំអីណាបន់ជឿទៅតែប្រូមិនគួរណាអរិយហោយើងតាគេតឡើងគាត់អញ្ចឹងទៅគាត់ព្រាអញ្ចឹងទៅបើអត់ថាគាត់តាអីគេគួរមកជួបជុំគ្នាអស់យកតាទៅគាត់ថាបានមកតែច្បាស់ទៅមកអញ្ចឹងតែមកចាំជួបព្រះអង្គទៅកន្លែងណាមិនគួរគួរទេយើងយើងក៏គួរអីក៏ចាំអីមនុស្សដែលជាបន្តិចពិសោធន៍ប្រាប់ពីតែការគួរការមិនគួរអញ្ចឹងណាមើលតែណៃតែបាត់យ៉ាងណាបងមើលបងណាណែតោណាប៉ុននេះទេសឹកជួងសឹកអីអាហ្នឹងអើយើងទៅចូលបច្ចុប្បន្ននេះទៅរំអីទេឬនឹងព្រឹងគួរចេះលាក់ចេះអីដែលយើងទៅធ្វើនឹងបានតថានៅជួបអីចឹងទៅតែតំណាងខ្លះអីខ្លះហ្នឹងតែអត់អីទេមានស្គៀងហើយក៏តែតប្រកាសជ្រួយរឿងតែតំណាងណាព័ត៌មានណាចេញពីមាត់ព្រះអង្គបានយកទីកាតែចេញពីអ្នកដតីមិនងាយទេមិនងាយទេទៅសួរពីទីកាពីក៏មិនច្បាស់ដែរទៅសួរពីគណៈកម្មការក៏មិនច្បាស់ដែរវាលែងតែពីគណៈកម្មការហើយនឹងគូសរស្ដាំមាត់ដល់ទៅពីអ្នកទាំងចិត្តទៅគឺកំណត់សត្វតែគាត់អត់បានដឹងទេបើអត់បានជ្រាបទេគឺខ្លះហ្នឹងទៅទៅតាតែបាយគុំធ្វើរងថ្ងៃទេណាខ្លះតែធ្វើគាត់ទៅខ្លះតែធ្វើស្អីចឹងទេសិតតែអត់ដឹងច្បាស់ទេចាប់ច្បាស់សួរប្រហែលទៅយ៉ាងចេះតែអីណាចេះតែបានចាប់ចាប់មែនទេណាកុំឲ្យអ្នកឆ្ងាយទៀតមើលយកតាមតាមអក្សរកំណងពីគុំគណៈគុណចាក់មុខនៃពុទ្ធវសាឯកតនាកម្មវិរមហាបាសនាបរិការអតិចរកវិញអតិមន្តរីកានិសូមបាសនាបរិការទេសនាសេចក្តីសុខសេចក្តីបណ្ដាលទីយោគិតតរិងដែលយ៉ាងខោនទេសនាទេសសាមី
ពីកំពុងសិក្សាស្នាមដល់តែខ្ញុំកំណត់មានប្រសិទ្ធភាពសម្រាប់ចាប់តែតែឯងសាមញ្ញ